បាទសួស្តីអ្នកទាំងអស់គ្នាវិលមកជួបគ្នាម្ដងទៀតហើយថ្ងៃនេះខ្ញុំនឹងធ្វើការលើកយកនៅតែងសេចក្តីមួយប្រធានបទទៀតដែលប្រធានបទមួយនេះនិយាយថាសុខភាពពលរដ្ឋជាកត្តាដែលត្រូវយកចិត្តទុកដាក់ជាអាទិភាពក្នុងកិច្ចអភិវឌ្ឍជាតិចូលពន្យល់ដោយលើកឧទាហរណ៍មកបញ្ជាក់ផងបើមុននឹងធ្វើការបកស្រាយឬក៏សិក្សាគម្រោងតែងប្រធានបទមួយនេះយើងមើលអំពីព្រំដែននៃការសរសេរតែងសេចក្តីមួយនេះសិនដូច្នេះក្នុងការចាប់ផ្ដើមយើងមើលព្រំដែនរបស់វាគឺផ្ដោតសំខាន់ទៅលើសុខភាពរបស់ពលរដ្ឋដូច្នេះក្នុងការសរសេរគឺយើងត្រូវបង្ហាញអំពីតម្លៃនៃសុខភាពរបស់ពលរដ្ឋដែលជាចំណុចសំខាន់ជាងគេគឺអាទិភាពបាទសំខាន់ជាងគេដែលត្រូវយកចិត្តទុកដាក់ក្នុងដំណើរការកសាងប្រទេសជាតិទាំងមូលចំណែកការលើកឧទាហរណ៍យកមកបញ្ជាក់យើងអត់រើសទេក្នុងសង្គមក៏លើកមកបានប្រវត្តិសាស្ត្រក៏លើកមកបានក្នុងអក្សរសិល្ប៍ក៏លើកមកបានដែរឥឡូវយើងមកមើលគម្រោងតែងលំនាំបញ្ហាប្រទេសនីមួយៗនៅលើសកលលោកយើងនេះមានការរីកចម្រើនមិនដូចគ្នាទេប្រទេសខ្លះបានក្លាយជាប្រទេសមហាអំណាចសេដ្ឋកិច្ចឬហៅបានថាជាប្រទេសអភិវឌ្ឍឯខ្លះទៀតការរីកចម្រើននៅមានកម្រិតនៅឡើយដែលគេហៅថាជាប្រទេសកំពុងអភិវឌ្ឍប្រការនេះមិនមែនជាការចម្លែកអ្វីនោះទេបើយើងសង្កេតឲ្យបានហ្មត់ចត់នោះនឹងឃើញថាឫសគល់នៃភាពលូតលាស់ទាំងនោះគឺអាស្រ័យទៅនឹងចំនួនពលរដ្ឋគួបផ្សំនឹងសុខភាពពួកគេល្អអាចបំពេញកិច្ចការពួកគេបានជាប្រចាំបាទអញ្ចឹងក្នុងការធ្វើលំនាំបញ្ហានេះគឺយើងសរសេរឲ្យរឿយចូលទៅសុខភាពពីព្រោះថាប្រធានបទរបស់យើងតាក់ទងនឹងសុខភាពដូច្នេះការនិយាយបែបណាត្រូវគៀងគរយ៉ាងម៉េចឲ្យដល់បញ្ហាសុខភាពរបស់ពលរដ្ឋបាទឥឡូវយើងបន្តទៅទៀតទៅដល់ចំណូលបញ្ហាដោយមើលឃើញពីមូលដ្ឋានគ្រឹះក្នុងដំណើរការកសាងជាតិបែបនេះទើបមានទស្សនៈមួយលើកឡើងថាហើយយើងលើកប្រធានមកវិញមកសុខភាពពលរដ្ឋជាកត្តាដែលត្រូវយកចិត្តទុកដាក់ជាអាទិភាពក្នុងកិច្ចអភិវឌ្ឍជាតិបាទបន្តមកទៀតយើងចោទសួរតើសុខភាពពលរដ្ឋបានជះឥទ្ធិពលដល់កិច្ចអភិវឌ្ឍជាតិយ៉ាងដូចម្តេចខ្លះទើបតម្រូវឲ្យយកចិត្តទុកដាក់ជាអាទិភាពបាទសំណួរយើងអាចចោទសួរផ្សេងពីហ្នឹងក៏បានដែរតែភាគច្រើនសម្រាប់ខ្ញុំច្រើនតែយកប្រធានបទយកមកចោទសួរវិញពីព្រោះថាងាយស្រួលក្នុងការរកគំនិតសំខាន់ក្នុងការបកស្រាយបាទជាបន្តមកទៀតគឺយើងចូលដល់ឃ្លាភ្ជាប់ការបកស្រាយមួយមានសេចក្តីពិស្ដារព្រមទាំងក្បោះក្បាយទៅបានអាស្រ័យដោយយើងបានស្វែងយល់នៃពាក្យគន្លឹះប្រធានជាមុនសិនអញ្ចឹងពាក្យដែលត្រូវសិក្សារួមមានទី1ពាក្យសុខភាពសំដៅទៅលើសេចក្តីសុខគ្មានជំងឺឬភាពសុខកាយសប្បាយចិត្តហើយពាក្យមួយទៀតគឺពាក្យពលរដ្ឋមានន័យថាក្រុមមនុស្សដែលរស់នៅក្នុងប្រទេសមួយដោយឡែកពាក្យអាទិភាពសំដៅយកភាពមុនគេដំបូងគេសំខាន់ជាងគេនិងពាក្យចុងក្រោយគឺកិច្ចអភិវឌ្ឍជាតិគឺដំណើរការកសាងប្រទេសឲ្យរីកចម្រើនបាទអញ្ចឹងពាក្យនីមួយៗនេះយើងប្រើឃ្លាភ្ជាប់វាមកបាទពន្យល់នៃប្រធានដោយនេះប្រធានចង់មានន័យសេចក្តីយ៉ាងខ្លីថាភាពសុខកាយសប្បាយចិត្តគ្មានជំងឺរបស់មនុស្សដែលរស់នៅក្នុងប្រទេសជាកត្តាដែលត្រូវយកចិត្តទុកដាក់ដំបូងគេបំផុតក្នុងដំណើរការកសាងប្រទេសជាតិទាំងមូលឥឡូវយើងមកមើលប្រធានបទរបស់យើងហេតុអីបានចាំបាច់យកចិត្តទុកដាក់លើសុខភាពរបស់ពលរដ្ឋជាបញ្ហាសំខាន់ជាងគេបាទឥឡូវយើងមើលការបកស្រាយប្រធានជាការពិតណាស់សុខភាពពលរដ្ឋជាកត្តាដែលត្រូវយកចិត្តទុកដាក់ជាអាទិភាពក្នុងកិច្ចអភិវឌ្ឍជាតិព្រោះចំណុចទី1ហេតុអីបានយកចិត្តទុកដាក់ពីព្រោះថាពលរដ្ឋជាកោសិកាសង្គមបើកោសិកាស្វិតនាំឲ្យសង្គមវាស្វិតអញ្ចឹងបើសិនជាពលរដ្ឋនឹងមានការរីកចម្រើនសុខភាពពួកគាត់ល្អអញ្ចឹងកោសិការីកលូតលាស់ធំធាត់ល្អសង្គមក៏រីកចម្រើនតាមនោះដែរចំណុចទី2ពលរដ្ឋមិនមែនត្រឹមតែជាអ្នកដែលរស់នៅក្នុងប្រទេសប៉ុណ្ណោះទេពួកគេគឺជាទីប្រឹក្សាផ្ដល់មតិយោបល់រិះគន់ស្ថាបនាដើម្បីកែលម្អអ្នកដឹកនាំឬក៏ជួយកសាងជាតិឲ្យមានភាពរីកចម្រើនបាទចំណុចទី3លុះត្រាតែសុខភាពល្អទើបពួកគេអាចចូលរួមកិច្ចការនានាគ្រប់វិស័យបានដូចជាវិស័យកសិកម្ម
អាចចូលរួមបង្កបង្កើនផលអីជាដើមវិស័យពាណិជ្ជកម្មអាចបណ្ដាក់ទុនរកស៊ីវិនិយោគមួយទៀតវិស័យឧស្សាហកម្មបង្កើតសង្វាក់ផលិតកម្មបំពេញតម្រូវការទាំងក្នុងនិងក្រៅប្រទេសវិស័យទេសចរអាចនាំភ្ញៀវជាតិអន្តរជាតិនិងចូលរួមថែរក្សាកេរមរតកវប្បធម៌របស់ដូនតាហើយរួមមានអីខ្លះយើងលើកមកបន្ថែមទៀតមកវិស័យគមនាគមន៍កសាងថែរក្សានិងប្រើប្រាស់ដើម្បីចូលរួមលើកកម្ពស់សេដ្ឋកិច្ចជាតិបាទចំណុចមួយទៀតគឺវិស័យអប់រំចូលរួមសិក្សាយកចំណេះដឹងបង្ហាត់បង្រៀនដល់ជនជំនាន់ក្រោយឬក៏អ្នកដែលមានចំណេះដឹងតិចជាងខ្លួនបាទចំណុចមួយទៀតគឺវិស័យនយោបាយចូលរួមបោះឆ្នោតឈរឈ្មោះបោះឆ្នោតជាដើមនេះគឺជាតម្លៃនៃពលរដ្ឋមកពីពលរដ្ឋសំខាន់ដែលខ្ញុំបានរៀបរាប់ប្រមាណចំណុចហ្នឹងហើយអត់ទាន់អស់ទេបើសិនជាយើងអាចស្វែងរកបន្ថែមទៀតបានក៏ចេះតែថែមទៅអត់ទាស់ឡើយនេះគឺជាតម្លៃសំខាន់របស់ពលរដ្ឋដោយសារតែវាសំខាន់អញ្ចឹងបាទគេថាណែខេដោយសង្កេតឃើញពីភាពចាំបាច់របស់ពលរដ្ឋក្នុងកិច្ចអភិវឌ្ឍបែបនេះទើបរដ្ឋាភិបាលយកចិត្តទុកដាក់លើសុខភាពពលរដ្ឋដោយអីខ្លះទី1រៀបចំប្រទេសឲ្យមានសុខសុវត្ថិភាពខ្វះអក្សរខមួយហើយរៀបចំប្រទេសឲ្យមានសុខសុវត្ថិភាពមានការងារមានអាហារហូបចុកគ្រប់គ្រាន់បាទតលតែសុវត្ថិភាពតលតែសន្តិភាពទើបយើងអាចមានសុខភាពបានបាទមួយទៀតផ្ដល់សេវាព្យាបាលថែទាំសុខភាពនៅតាមមណ្ឌលសុខភាពមន្ទីរពេទ្យជាដើមផ្សព្វផ្សាយពីវិធីថែរក្សាសុខភាពនិងការការពារព្រមទាំងកម្មវិធីពាក់ព័ន្ធនឹងការអប់រំសុខភាពអនាម័យផ្សេងៗទៀតបាទចំណុចមួយទៀតគឺផ្ដល់សិទ្ធិពិសេសសម្រាប់អ្នកក្រីក្រឬអ្នកងាយរងគ្រោះតាមរយៈការព្យាបាលដោយចំណាយប្រាក់តិចដើម្បីឲ្យពួកគេមានឱកាសទទួលបានសេវាថែរក្សាសុខភាពដោយពលរដ្ឋទូទៅដែរអញ្ចឹងនេះគឺជាអ្វីដែលរដ្ឋាភិបាលបានយកចិត្តទុកដាក់ទៅលើសុខភាពពលរដ្ឋមកពីគាត់គិតថាសុខភាពពលរដ្ឋសំខាន់ហេតុនេះទើបរៀបចំឲ្យប្រទេសជាតិឲ្យពួកគេដែលជាពលរដ្ឋទទួលបានសេវាផ្សេងដែលជាការគាំពៀមើលថែពីរដ្ឋាភិបាលឥឡូវយើងបន្តទៅទៀតជាក់ស្ដែងនៅក្នុងសង្គមយើងសប្តាហ៍ថ្ងៃយើងឃើញថាគ្រប់គ្នាសុទ្ធតែដឹងអំពីបញ្ហាប្រឈមមុខនឹងជំងឺ Covid-19 ដូច្នេះហើយយើងឃើញរដ្ឋាភិបាលខំប្រឹងខ្នះខ្នែងយកចិត្តទុកដាក់ចំពោះបញ្ហានេះយ៉ាងខ្លាំងហេតុអីដោយសារតែចង់ការពារសុខភាពរបស់ពលរដ្ឋឲ្យបានល្អប្រសើរហើយយើងឃើញម្នាក់រអ៊ូណារកលុយអត់បានបាទខ្វះខាតមកពីអីមកពីសុខភាពរបស់យើងប្រឈមនឹងជំងឺដូច្នេះហើយបានជារដ្ឋាភិបាលយកចិត្តទុកដាក់សំខាន់ណាស់បញ្ហានេះដោយលោកបានផ្សព្វផ្សាយអំពីព័ត៌មានតាក់ទងជាមួយនឹងបញ្ហាជំងឺហ្នឹងប្រាប់ពីវិធានការការពារ3កុំជាដើមហើយម្យ៉ាងទៀតនោះអ្នកជំងឺទទួលបានការព្យាបាលដោយមិនបង់ប្រាក់ប្រកាសបិទកន្លែងជួបជុំឬកន្លែងដែលមានហានិភ័យខ្ពស់បន្តផ្ដល់វ៉ាក់សាំងស៊ីណូវ៉ាក់ឬក៏ស៊ីណូហ្វាមដល់ប្រជាពលរដ្ឋដោយសង្ឃឹមថាប្រជាជនខ្លួនមានសុខភាពល្អរួចផុតពីជំងឺកាចសាហាវនេះបាទទាល់តែការពារសុខភាពឲ្យបានសិនទើបប្រទេសជាតិយើងអាចវិលទៅរកស្ថានភាពដើមវិញទើបអាចមានភាពលូតលាស់ជាប្រក្រតីឡើងវិញនៅក្នុងប្រវត្តិសាស្ត្រព្រះបាទជ័យវរ្ម័នទី7ទ្រង់បានបង្កើតឲ្យមានបារាយណ៍ស្រះប្រឡាយដើម្បីផ្គត់ផ្គង់សេដ្ឋកិច្ចឲ្យពលរដ្ឋមានហូបគ្រប់គ្រាន់តាមរយៈវិស័យកសិកម្មកសាងមន្ទីរពេទ្យចំនួន102កន្លែងទុកព្យាបាលពលរដ្ឋរបស់ព្រះអង្គកសាងសាលារៀនជាដើមអញ្ចឹងចំពោះបញ្ហាសាលារៀនគឺអាចជួយបណ្ដុះនូវសតិបញ្ញាស្មារតីនោះគេហៅថាបណ្ដុះនូវសុខភាពផ្លូវចិត្តដល់ប្រជាពលរដ្ឋចំណុចទាំងអស់នេះសបញ្ជាក់ឲ្យឃើញថាព្រះអង្គជាស្ដេចទ្រង់ញៀនស្គាល់តម្លៃរបស់ពលរដ្ឋដូច្នេះហើយទើបរជ្ជកាលរបស់ព្រះអង្គមានការរីកចម្រើនគួរឲ្យកត់សម្គាល់បាទចំណែកសម័យមួយទៀតគឺសម័យកម្ពុជាប្រជាធិបតេយ្យបាទផ្ទុយទៅវិញយើងឃើញថាក្នុងសម័យកម្ពុជាប្រជាធិបតេយ្យអត់បានគិតអំពីសុខភាពពលរដ្ឋទេការហូបចុកអត់គ្រប់គ្រាន់បង្ខំឲ្យធ្វើការហួសកម្លាំងជាដើមអញ្ចឹងសម័យនោះទោះបីជាមានការកសាងដល់កម្រិតណាក៏ដោយតែប្រទេសជាតិយើងឃើញថាអត់រីកចម្រើនទេបែរទៅជាស្ទើរតែរលាយសាបសូន្យទៅវិញ
ឡើយយើងបន្តមកមើលទស្សនភាពអក្សរសិល្ប៍វិញម្ដងនៅក្នុងស្នាដៃអក្សរសិល្ប៍បុរាណឬរាមកេរ្តិ៍ក៏បានបង្ហាញពីតម្លៃនៃសុខភាពនេះដែរយ៉ាងណាមិញទ័ពស្វារបស់ព្រះរាមដែលចូលធ្វើសង្គ្រាមនឹងក្រុងរាពណ៍ទទួលបានជ័យជំនះមកពីព្រះរាមគិតដិតដល់ចាត់ឲ្យរុក្ខរៈជាមេទ័ពនាំពលស្វាទៅការពារព្រៃព្រោះព្រៃទាំងនោះគឺជាប្រភពនៃស្បៀងដ៏ចាំបាច់សម្រាប់ស្វាទាំងអស់យើងដឹងថាស្វាវាស៊ីផ្លែឈើអញ្ចឹងហើយតលតែការពារព្រៃបានអាចមានកម្លាំងប្រយុទ្ធបានបាទចំណែកចំណុចមួយទៀតនៅពេលដែលពលៈត្រូវមោងស័ករបស់កុម្ពការព្រះរាមបានចាត់ឲ្យពិភេកព្យាបាលរបួសពលៈដល់ជាសះស្បើយនៅពេលដែលពលៈជាសះស្បើយពលៈបានចេញច្បាំងម្ដងទៀតហើយក៏សម្លាប់កុម្ពការបានចំពោះបញ្ហាសង្គ្រាមនេះឃើញថាព្រះរាមអាចយកនាងសីតាបានពីក្រុងរាពណ៍មកវិញបាទមួយវិញទៀតនៅក្នុងរឿងព្រះអាទិត្យថ្មីរះលើផែនដីចាស់របស់លោកសួនសុរិនឆ្នាំ60-61ពានរង្វាន់ឥន្ទ្រទេវីលេខ1រឿងនេះបានបង្ហាញថាលោករដ្ឋមន្ត្រីគិតដល់សុខទុក្ខរបស់សមនិងដើម្បីបង្ហាញពីទំនួលខុសត្រូវរបស់លោកផងទើបរដ្ឋមន្ត្រីនាំសមទៅមន្ទីរពេទ្យទទួលការព្យាបាលត្រឹមត្រូវធ្វើឲ្យសមមានសុខភាពប្រក្រតីវិញអាចធ្វើការបម្រើក្នុងគេហដ្ឋានរបស់លោករដ្ឋមន្ត្រីបាននិងក្រោយមកសមបានក្លាយជាកសិករគំរូចូលរួមកសាងជាតិរីកចម្រើនយើងឃើញជាពិសេសនៅក្នុងវគ្គទី16វគ្គកសិករថ្មីបានបង្ហាញអំពីការវិលត្រឡប់ពីទីក្រុងភ្នំពេញទៅកាន់ខេត្តបាត់ដំបងដែលជាស្រុកកំណើតពេលនោះហើយសមបានបញ្ចេញនៅសមត្ថភាពធ្វើស្រែចម្ការរបស់គាត់ដែលទទួលបានការយកចិត្តទុកដាក់និងការជួយជ្រោមជ្រែងពីអង្គសម្ដេចអូផងធ្វើឲ្យកសិកម្មពេលនោះទទួលបានផលល្អប្រសើរគួរជាទីគាប់ចិត្តចំណែករឿងមួយទៀតគឺរឿងកលាបៃលិនដែលជាស្នាដៃនិពន្ធរបស់លោកញុកថែមក៏បានលើកបញ្ជាក់ពីតម្លៃនៃសុខភាពនេះដែរតួយ៉ាងចៅចិត្តនិងពួកកម្មករដទៃទៀតតោងប្រើកម្លាំង5ទៅ6ម៉ោងក្នុងមួយថ្ងៃហេតុនេះទាមទារឲ្យពួកគេមានសុខភាពល្អព្រោះឲ្យពួកកម្មករជីកត្បូងមិនជីកបានត្បូងហ្មងណាជីកដីណាបាទជីកដីលាយគ្នាមកដឹងថាមានត្បូងមិនមានចេះតែជីកទៅអញ្ចឹងក្នុងមួយថ្ងៃទាមទារឲ្យគាត់ជីក5ទៅ6ម៉ោងហើយបើអត់សុខភាពល្អទេធ្វើការមិននឹងបានប៉ុន្តែយើងឃើញនៅក្នុងការរៀបរាប់របស់អ្នកនិពន្ធបានបញ្ជាក់ថាតំបន់ប៉ៃលិនគឺជាតំបន់ដែលមានជំងឺគ្រុនចាញ់ខ្លាំងហេតុនេះដើម្បីប្រឆាំងទប់ទល់នឹងជំងឺគ្រុនចាញ់នៅក្នុងតំបន់នោះចៅចិត្តបានណែនាំពួកកម្មករទាំងនោះឲ្យចេះប្រើប្រាស់មុងហើយយើងឃើញថាបន្ទាប់ពីពួកគេចេះថែរក្សាសុខភាពអនាម័យខ្លួនឯងទៅការងារអណ្ដូងត្បូងក៏មានដំណើរការល្អប្រសើរបាទសម្រាប់ការលើកឧទាហរណ៍ខ្ញុំលើកប៉ុណ្ណេះខ្ញុំសរុបហើយបាទរួមសេចក្តីមកសុខភាពពលរដ្ឋល្អគឺពិតជាកត្តាដ៏ចាំបាច់ដំបូងគេដែលត្រូវយកចិត្តទុកដាក់ក្នុងកិច្ចអភិវឌ្ឍជាតិយ៉ាងពិតប្រាកដមែនបាទឥឡូវយើងចូលដល់ចំណុចចុងក្រោយឆ្លងតាមការបកស្រាយបង្ហាញឲ្យឃើញថាទស្សនៈប្រធានពិតជាមានអត្ថន័យយ៉ាងទូលំទូលាយព្រោះបានបង្ហាញពីគន្លឹះដ៏ចាំបាច់ក្នុងដំណើរការកសាងអ្វីមួយក៏ដោយត្រូវតែផ្ដើមចេញពីសុខភាពដូច្នេះក្នុងឋានៈជាអ្នកដឹកនាំក្តីជាប្រជាពលរដ្ឋក្តីត្រូវយកចិត្តទុកដាក់លើបញ្ហាសុខភាពទាំងផ្លូវកាយនិងផ្លូវចិត្តឲ្យបានល្អទើបអាចសម្រេចកិច្ចការនានាបានបាទការបកស្រាយរបស់ខ្ញុំសន្មតថាចប់ប៉ុណ្ណេះឯងអរគុណសម្រាប់ការតាមដានទស្សនានិងសិក្សាទៅលើប្រធានបទមួយនេះសូមអរគុណសូមជម្រាបលា